ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមានមុខម្ហូបថ្មីមួយទៀតហើយចង់មកចែករំលែកគឺវិធីខពោះវៀនឲ្យមានរសជាតិឆ្ងាញ់សម្រាប់ខពោះវៀននេះដែរនឹងខ្ញុំធ្វើពីមុខមួយមុខគឺពោះវៀនដែលយើងខហើយញ៉ាំធម្មតាហើយមួយមុខទៀតគឺយើងយកពោះវៀនដែលខហើយនឹងទៅបំពងការដែលបំពងបែបហ្នឹងរត់តែមានរសជាតិឆ្ងាញ់ចង់ដឹងថានឹងខ្ញុំធ្វើយ៉ាងម៉េចខ្លះសូមមកទស្សនាវីដេអូនេះទាំងអស់គ្នាណាឥឡូវយើងទៅមើលពីគ្រឿងផ្សំសម្រាប់ខពោះវៀនទាំងអស់គ្នានេះគឺជាគ្រឿងផ្សំរបស់នាងខ្ញុំមានដូចជាម្រេចគ្រាប់បងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបានហើយនាងខ្ញុំមានផ្កាចន្ទន៍ចំនួន4ទៅ5គ្រាប់ហើយឆេអែមនាងខ្ញុំមានចំនួន2ផងដែរសម្រាប់ពោះវៀននាងខ្ញុំមានចំនួន1គីឡូឯណាបងប្អូនចាហើយបន្ទាប់មកយើងមានជាមួយនឹងខ្ទឹមខ្ទឹមនឹងខ្ញុំដាក់ប្រហែលជា7ទៅ8កំពឹសបុកជាមួយនឹងម្រេចរបស់យើងណាហើយនឹងខ្ញុំមានជាមួយនឹងទឹកត្រីផងដែរចាយើងមានទឹកត្រីហើយនឹងខ្ញុំមានបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវខាប់ដើម្បីយកពណ៌ពវៀននឹងឲ្យឡើងពណ៌ក្មៅស្អាតចឹងណាបងប្អូនហើយបន្ទាប់មកនឹងខ្ញុំមានបន្ថែមជាមួយនឹងម្សៅស៊ុបផងដែរម្សៅស៊ុបមកសភាពបាយហើយបន្ទាប់មកបងប្អូនចង់ដាក់ប៊ីចេងក៏បានអត់ក៏បានហើយនឹងខ្ញុំមានជាមួយនឹងស្ករក្រហមផងដែរឥឡូវនឹងខ្ញុំរលីងគ្រឿងផ្សំទាំងអស់បញ្ចូលគ្នាបងប្អូនតែដំបូងយើងត្រូវឆាស្ករក្រហមរបស់យើងសិនណាដោយសារតែនឹងខ្ញុំថតដែរតែថតអត់ជាប់បងប្អូនអត់បានមើលកាមេរ៉ាលេងថតអត់ជាប់បានតែកន្លែងកូនគ្រឿងដំបូងយើងត្រូវយកខ្ទឹមសបុកជាមួយនឹងម្រេចឲ្យរៀងម៉ដ្ឋបន្តិចសិនហើយយើងឆាស្ករក្រហមរបស់យើងឲ្យឡើងឈ្ងុយហើយចាំយើងដាក់គ្រឿងផ្សំទាំងអស់ចូលបងប្អូនក្រោយពីយើងដាក់គ្រឿងផ្សំទាំងអស់ចូលរួចរាល់ហើយចាំយើងបន្ថែមទឹកចាយើងបន្ថែមទឹកបន្តិចណាហើយឆាវាឲ្យឡើងឈ្ងុយសិនពេលដែលយើងឆាឡើងឈ្ងុយល្អហើយចាំបងប្អូនដាក់ជាមួយនឹងពោះវៀនចូលឥឡូវនេះខ្ញុំឆាគ្រឿងផ្សំឡើងឈ្ងុយហើយយើងអាចដាក់ពោះវៀនចូលបានហើយសម្រាប់គ្រឿងផ្សំបងប្អូនអាចដាក់តិចឬច្រើនតាមពោះវៀនតិចឬក៏ច្រើនអញ្ចឹងណាសម្រាប់ថ្ងៃនេះនឹងខ្ញុំខគ្រឿងផ្សំប៉ុណ្ណឹងគឺប្រើពោះវៀននឹង1គីឡូចាឥឡូវយើងក៏គ្រឿងផ្សំរបស់យើងជាមួយនឹងពោះវៀននឹងឲ្យបានសព្វល្អហើយបងប្អូនកុំភ្លេចបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវខាប់ផងដើម្បីឲ្យពណ៌ពោះវៀននឹងគឺឡើងពណ៌ក្រមៅស្អាតយើងដាក់រៀងមកល្មមទៅចាដើម្បីឲ្យពោះវៀននឹងឡើងពណ៌ក្រមៅស្អាតណាបើមិនជាបងប្អូនអត់ចង់ដាក់ទឹកស៊ីអ៊ីវខាប់ទេក៏បានដែរអត់ជាអ្វីទេតែនឹងខ្ញុំចង់ឲ្យឡើងពណ៌ក្រមៅស្អាតនឹងខ្ញុំបន្ថែមទឹកស៊ីអ៊ីវខាប់បន្តិចហើយយើងក៏បញ្ចូលគ្នាឲ្យបានសព្វល្អទៅពេលដែលយើងក៏គ្រឿងផ្សំជាមួយនឹងពោះវៀនបានសព្វល្អហើយចាំបងប្អូនបន្ថែមទឹកចូលទៀតណាបងប្អូនបន្ថែមទឹកប្រហែលជាមួយចានចង្កឹះចាឬក៏មួយចានចង្កឹះកន្លះចឹងទៅបន្ទាប់មកយើងរំងាស់ពោះវៀនជាមួយនឹងគ្រឿងផ្សំរបស់យើងមួយសន្ទុះសិនទៅបងប្អូនពេលដែលយើងរងាស់បានមួយសន្ទុះហើយចាំបងប្អូនបន្ថែមទឹកឲ្យរៀងលិចបន្តិចទៅយើងរងាស់រហូតដល់ឆ្អិនតែម្ដងចាំបងប្អូនរងាស់ពោះវៀនជ្រូករហូតដល់ឆ្អិនទៅគឺរួចរាល់ជាការស្រេចហើយឥឡូវពោះវៀនជ្រូកគឺបានឆ្អិនរួចរាល់ហើយបងប្អូនគឺថាតំណងមែនតែនហើយសម្រាប់ពោះវៀនជ្រូកនេះដែរយើងអាចយកទៅញ៉ាំចឹងក៏បានឬមួយទៀតបងប្អូនអាចយកពោះវៀនជ្រូកហ្នឹងយកទៅបំពងរឹតតែឆ្ងាញ់ជាងយើងញ៉ាំផាត់ឡូវធម្មតាទៀតចឹងបងប្អូនកុំភ្លេចបងប្អូនយកពោះវៀនហ្នឹងទៅដាក់បំពងដាក់បំពងវាឲ្យឡើងស្រួយយកទៅញ៉ាំគឺឆ្ងាញ់មែនតើយើងញ៉ាំជាមួយនឹងតសក់ជាមួយនឹងជីវ៉ាន់ស៊ុយជ្រក់នឹងទឹកម្ទេសគឺថាឆ្ងាញ់ហ្មងចាំបងប្អូនយកពោះវៀនជ្រូកមកបំពងបែបហ្នឹងទៅបំពងឲ្យរាងក្រៀមបន្តិចទៅដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់ណាយើងបំពងវាឲ្យឡើងស្រួយការយកពោះវៀនជ្រូកហ្នឹងយកមកខហើយយើងយកមកបំពងបែបហ្នឹងគឺមានរសជាតិឆ្ងាញ់មែនតើបងប្អូនបងប្អូនកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាគឺជាតិតែម្ដងខ្លែមវិញគឺត្រូវតែម្ដងអញ្ចឹងពោះវៀនខរបស់នាងខ្ញុំហើយនឹងពោះវៀនបំពងគឺបានឆ្អិនរួចរាល់ហើយគឺថាតំណងមែនតើអញ្ចឹងកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាទាំងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះខ្ញុំពីដើមរហូតដល់ចប់បើពេញចិត្តនៅវីដេអូមួយនេះសូមជួយ like page follow page និងជួយ share ចែករំលែកឲ្យនឹងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងនេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតចា៎បាយបាយ